ម្រាប់បងប្អូនដែលមានបំណងចង់ទៅលេងកម្ពុជាក្រមនៅរដូវកាលភ្ជុំបិណ្ឌនេះហើយអត់ដឹងថាត្រូវទៅណាខ្លះមើលវីដេអូនេះហើយខ្ញុំនឹងប្រាប់អ្នកទាំងគ្នាពីកន្លែងដែលត្រូវដើរនៅរដូវកាលភ្ជុំបិណ្ឌនៅកម្ពុជាក្រមទាំងអស់វីដេអូនេះហាជាថ្ងៃទី2ដែលខ្ញុំទៅដល់កម្ពុជាក្រមថ្ងៃទី1គឺខ្ញុំបានទៅបោះបាយបិណ្ឌអីចឹងជាមួយបងប្អូននៅកម្ពុជាក្រមហើយនេះគឺថ្ងៃទី2ខ្ញុំទៅមើលការប្រណាំងគោនៅវត្តធម្មនិមិត្តដែលគេមានប្រណាំងគោចាប់ពីម៉ោង8ព្រឹកទៅរហូតដល់ម៉ោង4ហើយខ្ញុំណែស្លន់ស្លោស្មានតែគេចាប់ហើយព្រោះថាមានបងប្អូនកម្ពុជាក្រមគាត់ប្រាប់ខ្ញុំដែរថាកម្មវិធីប្រណាំងគោគេចាប់ម៉ោង4ល្ងាចចាប់បានខ្ញុំរៀងពីពេលហ្នឹងតែបងប្អូនក្មេងៗគាត់ថាចាប់ឲ្យបងចាប់ឲ្យគេប្រណាំងតែមកផឹកហ្នឹងប៉ុន្តែមកផឹកហ្នឹងគឺគេប្រណាំងដែរតែនៅវត្តផ្សេងផ្សេងគឺគេមានកម្មវិធីតែមកផឹកគេប៉ុន្តែដល់ឡែកនៅវត្តធម្មនិមិត្តហ្នឹងគឺគេប្រណាំង50គូអញ្ចឹងទៅអាហ្នឹងប្រណាំងដូចថាទឹកទី1អញ្ចឹងណាអញ្ចឹងដល់ពេលវេនថ្ងៃហ្នឹងគឺគេប្រកួតភាសាទៀតគេនឹងរើសអ្នកដែលគាត់បានប្រណាំងឆ្នះឆ្នះហ្នឹងនឹងប្រកួតភាសាទៀតមកវេអីទៀតអញ្ចឹងណាចង់ចង់ក្រោយខ្ញុំក៏បានទៅទាន់ពេលដែរសួស្ដីបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំនៅវត្តធម្មនិមិត្តហើយនៅនេះគឺគេប្រណាំងគោចាប់ពីម៉ោង9រហូតដល់ម៉ោង2ម៉ោង2គេប្រកាសលទ្ធផលអញ្ចឹងណាហើយមួយមានបងប្អូនយើងច្រើនមកលេងដល់ហ្នឹងច្រើនមែនតើតែក៏មានអ្នកខ្លះគាត់ថាវាថាលេងចប់តផឹកអីចឹងតែក៏ប៉ិតឃើញໃຫយហ្នឹងអត់ដឹងតែខ្លួនឯងໃຫយខុសហើយណាក៏ប៉ិតកម្មវិធីគេចប់ម៉ោង4តែដល់ពេលយើងធ្វើប្លុកឲ្យបងប្អូនមើលទៅលើកទៅໃຫយចឹងបណ្ដោយទៅចប់ម៉ោង2ក៏ប៉ិតគេចប់ម៉ោង4បងប្អូនចាញ់អ្នកឈ្នះអីចឹងទៅណាណែមកដែរចាំតមើលចាំតមើលប៉ុណ្ណឹងកោសិនខ្លប់ឃើញចាំប៉ុណ្ណឹងកោអ่ะអត់ដែរឃើញលក្ខណៈថារំខើផងផុយផងអផងព្រោះថាលើកទី1មើលការប៉ណ្ណឹងកោហើយឥឡូវមកយើងចូលមកអង្គទៀតអត់ដឹងថាគេចប់នៅមកដល់កន្លែងនេះផុយបុកពោះហ្មងបងប្អូនឃើញគេដើរចេញទៅក្រៅគ្រប់គ្នាខ្ញុំថាអូយកម្មវិធីគេចប់ហើយហើយយើងមកស្មានហ្នឹងឯងបានអីហើយថតអីឲ្យបងប្អូនមើលបុកពោះហ្មងណាកន្លែងហ្នឹងតែក៏ប៉ិតមានអីទៅបងប្អូនឯងគេមកសម្រាកហើយម៉ោង2បានគេចាប់ដើមប៉ុណ្ណឹងសារទៀតអញ្ចឹងណាមកទាន់ហើយអូសុបាយខែខកខែម៉ោងគេសម្រាកសោះគេប្រណាំងលេងសោះក៏អូខែខកដែរខ្ញុំអើយហើយតែឃើញទឹកដំបងមាញ់មាញ់ជឿជឿមាញ់ជឿជឿទៅយកសាំងចឹងទៅទៅដល់កន្លែងនោះលេងគេទៅវួរទៅប្រដពេលមកដល់គេសម្រាកអញ្ចឹងនាំគ្នារកអីញ៉ាំសិនហើយកុយរកកន្លែងណាសម្រាកអីសិនណាព្រោះថាម៉ោង2បានគេចាប់ផ្ដើមលេងទៀតHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
មើបណ្ណាងគោមកផកកិនណាហើយនាំគ្នាមកសម្ញពុរិសាគេពេលថ្ងៃគេសម្ញមសាឥឡូវហ្នឹងដល់វគ្គផ្ដាច់ព្រាត់ហើយគេលេងពីម៉ោង2ដល់ម៉ោង4អញ្ចឹងអាយ៉ាចាំមើលវីដេអូទាំងអស់គ្នាតោះសួរនេះម៉ោង2ដល់ម៉ោង4មកចាប់ប្រាប់ទៀតកណ្ដាលមើលទៀតទៀតគ្រប់គ្នាអ្នកអាចទៅធ្វើបងសាងនោះខាត់ណាគេថាយើងជាងគេមកគ្នាអ4មុខឯងក្រោយម៉េច20មុខ20មុខអូចាញ់ហើយចាញ់ទៅមុខអាប្រកួតលើកទី60ក្រោយការចាប់ឆ្នោតគឺពលប្រាក់លេខ52បានទទួលដល់ការរបស់ពីមើលការប្រណាំងគោចាប់ពួកខ្ញុំបន្តដំណើរទៅមុខទៀតហើយដើម្បីទៅជួបគុណម្ចាស់ចៅសរឿនព្រះចៅអធិការវត្តក្រាំងចាយដើម្បីសំណេះសំណាលជាមួយគុណម្ចាស់តាក់ទងនឹងការរស់នៅរបស់បងប្អូនកម្មជាក្រុមយើងថាតើទំនៀមទម្លាប់ក្នុងអំឡុងពេលភ្ជុំបិណ្ឌថាតើគេមានរៀបចំពិធីភ្ជុំបិណ្ឌដោយខ្មែរកដាលអត់ហើយជាពិសេសណាគឺការសិក្សារៀនសូត្ររបស់បងៗនៅខេត្តមាត់ជ្រូកហ្នឹងថាតើគាត់ខ្វះខាតអីក្នុងការសិក្សារៀនសូត្ររបស់ពួកគាត់
នៅខាងមាត់ជ្រូកនេះនិយាយខ្មែរច្បាស់ជាងខាត់ផ្សេងផ្សេងហើយយើងប្រើតែភាសាខ្មែរមួយទេវាលែងតែយើងមានការប្រស្រាយទាក់ទងជាមួយនឹងជនជាតិវៀតណាមបាននិយាយជាភាសាវៀតណាមដល់ឡើយក្នុងភូមិស្រុកអីគឺនិយាយខ្មែរទៅវិញទៅមកធម្មតាក៏ដូចជាធ្វើសក្តីអំពីមនុស្សពុទ្ធបរិស័ទនៅខ្មែរកណ្ដាលបើចង់ស្គាល់ខ្មែរក្រៅមិនតោះតែយើងចុះមកហើយចុះមកហ្នឹងយើងកុំបាច់ដើរលេងតាមទួកាលណាបើយើងដើរលេងតាមទួទេសចរគេនាំយើងដើរទៅលេងទេសចរទេតែយើងមកបែបលក្ខណៈគ្រួសារលក្ខណៈស្គាល់គ្នាគឺគេនាំដើរទៅយើងស្គាល់ខ្មែរច្រើនហើយមួយទៀតកាលណាបើយើងមកកម្ពុជាក្រោមយើងបានដើរតាមភូមិស្រុកតាមវត្តអារាមយើងបានទទួលចំណេះដឹងច្រើនថាខ្មែរនៅទីនេះរស់នៅរបៀបម៉េចមានការគៀបសង្កត់ដែរយ៉ាងណាហើយចង់ដឹងញាតិញោមនៅខ្មែរកណ្ដាលថាកំហុសយល់ច្រឡំថាខ្មែរនៅកម្ពុជាក្រោមជាយួនគឺខ្មែរសុទ្ធសាសបងនិយាយខ្មែរមានវត្តអារាមខ្មែរបោះអាសាខ្មែរទាំងអស់បងវីដេអូនេះក៏ខ្ញុំបានកាត់ខ្លីៗហើយអញ្ចឹងបើវីដេអូពេញដែលខ្ញុំបានចែកជាមួយនឹងគុណម្ចាស់តកតងនឹងទំនៀមទម្លាប់ប្របីនេះក្នុងការរៀបចំពិធីបុណ្យភ្ជុំបិណ្ឌហើយក៏ដូចជាការសិក្សារៀនសូត្ររបស់បងប្អូននៅកម្ពុជាក្រោមបងប្អូនអាចទៅមើលវីដេអូពេញបាននៅក្នុង Channel របស់ខ្ញុំនឹងបានផុសរួចហើយទីដែលយំការកណ្ដីនេះយើងយកមកចាក់នៅទីវិហារថ្មីហើយដីសាច់អីយើងបាច់ពេញណាស់ព្រោះយើងមានដីនឹងស្រាប់យកមកធ្វើសាច់ថ្មអីក៏មិនពេញណាស់បានលងចាក់ថ្មទៅជួយចូលដល់ក្រុងគេដល់ពេលចុះយើងទៅនៅទៅនៅលើកពោះឆ្វេងឆ្វាយទៅនឹងកុំឲ្យវីដេអូនឹងវែងពេកអញ្ចឹងជួបគ្នាតែប៉ុណ្ណឹងឯងអញ្ចឹងវីដេអូក្រោយខ្ញុំនៅបង្ហាញអ្នកតាគ្នាពីទស្សនវិជ្ជាពេលយប់ដែលនៅខាងនៅទីក្រុងរបស់គេអញ្ចឹងណាគេហៅខាងជូដុកព្រោះថាម្ដងថ្ងៃមុនហ្នឹងខ្ញុំនៅថតហ្នឹងគឺនៅខាងតិនបៀតទេដែលនៅជាប់នឹងព្រំប្រទល់យើងឡើយអញ្ចឹងវារៀងដូចនៅខេត្តខេត្តអញ្ចឹងណាប៉ុន្តែអានេះគឺនៅខាងជូដុកហ្នឹងដូចនៅទីក្រុងរបស់គេអញ្ចឹងអញ្ចឹងអរគុណអ្នកគ្នាសម្រាប់ការតាមដានទស្សនាវីដេអូដល់ចប់ជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ